បាទជម្រាបសួរពុកម៉ែបងប្អូនបាទទើបនឹងកាត់បានមួយគ្រឿងទៀតហើយបងប្អូនបាទប្រភេទ Toyota Corolla ឆ្នាំ94បងប្អូនណាបាទប្រភេទឡានស្អាតតែម្ដងបងប្អូនបាទផ្លាកលេខបាទព្រៃវែង 2A 4968បងប្អូនបាទឡាននេះស្អាតមែនតើបងប្អូនណាបាទបងប្អូននៅតាមបណ្ដាខេត្តបងប្អូនស្វែងរក Corolla ឆ្នាំ94បងប្អូនអាចមកមើលឡានមួយគ្រឿងនេះបានបងប្អូនបាទអញ្ចឹងបងប្អូនមើលឡានមួយជុំបាទសាច់ដែកអីមួយជុំបងប្អូនណាបាទទឹកថ្នាំសាច់ដែកស្អាតអស់ហើយបងប្អូនបាទអត់ពុកអត់ចេះទេឯកសារគ្រប់បាទបងប្អូននៅតាមបណ្ដាខេត្តបងប្អូនអាចមកមើលដល់ទីកន្លែងក៏បានឬក៏ខសាកសួរតាមលេខទូរស័ព្ទខាងក្រោមវីដេអូបងប្អូនណាបាទទីតាំងនៅភ្នំពេញមុខពលានយន្តហោះពោធិ៍ចិនតុងបងប្អូនណាបាទបងប្អូនមើលផ្នែកខាងក្រោយបងប្អូនបាទស្អាតមែនតើបងប្អូនបាទកូឡាមួយគ្រឿងនេះបាទទៀបតែឆ្នាំទេតែសាច់ដែកអត់ពុកអត់ច្រេះទេមុខក្រោយស្អាតបងប្អូនបាទបងប្អូននៅតាមបណ្ដាខេត្តបងប្អូនមកមិនខុសបំណងទេបងប្អូនណាបាទអញ្ចឹងបងប្អូនមើលផ្នែកម្លុងសិនម្ដងបាទបន្តិចទៀតខ្ញុំនឹងលម្អិតផ្នែកខាងក្នុងជូនពុកម៉ែបងប្អូនទស្សនាបងប្អូនណាបាទបងប្អូនមើលផ្នែកម្លុងសិន បាទបងប្អូនមើលផ្នែកម្លុកសិនបងប្អូនបាទម៉ាស៊ីនខ្ចីញែងតែម្ដងបងប្អូនណាបាទលុកកលៀតអីស្អាតបងប្អូនបាទអត់ស្លេកស្លោកអីទេបាទគល់បូមគល់អីបាទមកស្អាតអស់ហើយបូមករួចបងប្អូនបាទមិនពិបាកបងប្អូនយកទៅប្រើធ្វើទៀតទេបងប្អូនបាទចាក់សាំងជីកតែម្ដងបងប្អូនបាទលុកកលៀតអីនៅស្អាតបងប្អូនបាទអត់បុកប៉ះអីទេធានាជូនពុកម៉ែបងប្អូនបាទតម្លៃក៏សមរម្យដែរបងប្អូនណាតម្លៃតែត្រឹមតែ35ទេចូលចាបងប្អូនបាទមើលសាច់ម៉ាស៊ីន សាច់ដែកបាទញើងតែម្ដងបងប្អូនណាបាទអញ្ចឹងបងប្អូនមើលខាងក្នុងបាទផ្នែកខាងក្នុងបងប្អូនណាបាទខាងក្នុងប្រផេះបងប្អូនបាទខាងក្នុងស្រោមចង្កូតរួចបាទជាមួយនឹងជាងទ្វារបាទលឿងការ៉ុតបងប្អូនបាទនៅស្អាតបាទស្រោមពូកអីស្អាតមែនតើបងប្អូនបាទស្រោមពូកនៅថ្មីអត់ប្រហែលអត់មានអីទេបងប្អូនជាងទ្វារជាងអីបាទនៅស្អាតមែនតើបងប្អូនបាទនេះលកែតនៅមួយជុំបងប្អូនណាបាទលកែតបាទ នេះបាទលេខកូដទ្វារបងប្អូនណាបាទលេខកូដទ្វារនៅមួយជុំតែម្ដងបងប្អូនបាទលេខកូដទ្វារនេះទ្វារខាងក្រោយបាទផ្នែកទ្វារខាងក្រោយបាទលេខកូដនៅមួយជុំបាទអញ្ចឹងមើលខាងក្នុងបងប្អូនបាទផ្នែកខាងក្នុងបងប្អូនបាទខាងក្នុងឡានបាទស្អាតបាទអត់បុកប៉ះអីទេបងប្អូនបាទអត់ច្រេះបុកអីទេបាទខាងក្នុងនៅថ្មីបងប្អូនណាបាទបងប្អូនជិះលក្ខណៈគ្រួសារបាទចិត្តចូលឆ្នាំនេះបងប្អូនអាចទិញឡានមួយគ្រឿងនេះជិះបានបងប្អូនណាបាទតម្លៃ ស្មើនឹងម៉ូតូមួយគ្រឿងទេបងប្អូនបាទបងប្អូនមើលខាងក្រោយបាទខាងក្រោយស្អាតបងប្អូនណាបាទខាងក្រោយមើលបាតក្រោមនេះបាតក្រោមបងប្អូនបាទបាតក្រោមស្អាតបងប្អូនណាបាទបាតក្រោមបាទទ្វារខាងស្ដាំបងប្អូនណាបានជាងទ្វារអីបាទនៅស្អាតមែនទែនបងប្អូនជាងទ្វារខាងក្នុងកលៀតអីបាទនៅស្អាតមួយជុំតែម្ដងបងប្អូនបាទលេខកូដកញ្ចក់នៅមួយជុំបងប្អូនណាបាទលេខកូដកញ្ចក់ បាទមុននឹងបញ្ចប់សូមបងប្អូនជួយចុច like ឬក៏ជួយ Subscribe សញ្ញារូបកណ្ដឹងឬក៏ជួយ Follow Page Share Comment បងប្អូនណាបាទសូមអរគុណនិងជម្រាបលាពុកម៉ែបងប្អូនបាទ។